ជាទ្រទស្សនិកជនជាការឆ្លើយតបជាមួយនឹងការបោះឆ្នោតគាំទ្រគណបកប្រជាជនកម្ពុជាឲ្យបន្តធ្វើជារដ្ឋាភិបាលសម្រាប់នីតិកាលទី6នេះឃើញថាអាដាមវេសខុនបានលើកឡើងឲ្យគ្រប់រដ្ឋមន្ត្រីគ្រប់មូលដ្ឋានត្រូវតែយកចិត្តទុកដាក់បម្រើប្រជាពលរដ្ឋឲ្យអស់លទ្ធភាពក្នុងឱកាសចូលរួមក្នុងពិធីបុណ្យផ្កាសាមគ្គីនិងបញ្ចុះបឋមសាលាកសាងមហាកតស្ថិតនៅក្នុងវត្តកេរីសាលវ័នហៅវត្តថ្មីនៅក្នុងឃុំត្រៀនស្រុកកំពង់សៀមខេត្តកំពង់ចាមអាដាមវិញសខុនប្រធានក្រុមការងារថ្នាក់កណ្ដាលចូលជួយស្រុកកំពង់សៀមបានក្រើនរំលឹកដល់មន្ត្រីកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទគ្រប់ថ្នាក់ត្រូវខិតខំយកចិត្តទុកដាក់អនុវត្តតាមអនុសាសន៍របស់សម្ដេចតេជោហ៊ុនសែនការក្រើនរំលឹកនេះគឺទាមទារឲ្យមន្ត្រីមូលដ្ឋានទាំងអស់ត្រូវចុះមកបម្រើប្រជាពលរដ្ឋដោយស្មោះត្រង់មានភាពទូលំទូលាយជាងមុននិងមានប្រសិទ្ធភាពជាងមុនដើម្បីប្រជាជនទទួលបាននៅប្រយោជន៍ច្រើនជាងមុនឆ្លៀតក្នុងឱកាសនោះអាដាមវេងសខុនបានសាកសួរសុខទុក្ខប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានដោយផ្ទាល់ដើម្បីស្វែងយល់បន្ថែមពីសក្តីត្រូវការចាំបាច់នៅក្នុងការរស់នៅប្រចាំថ្ងៃជាពិសេសនោះគឺការងារបង្កបង្កើនផលនិងបញ្ហាផ្សេងៗដើម្បីធ្វើការកែលម្អដោះស្រាយជូនតាមការចាំបាច់ឲ្យបានទូលំទូលាយនិងមានប្រសិទ្ធភាពនៅក្នុងបំណងធ្វើយ៉ាងណាលើកកម្ពស់កម្រិតជីវភាពរបស់ប្រជាពលរដ្ឋឲ្យបានល្អប្រសើរតាមដែលអ្វីដែលរដ្ឋាភិបាលអាណត្តិទី6ចង់បានអាដាមក៏បានបញ្ជាក់ជូនពីដំណើរការវិវត្តរបស់ប្រទេសជាតិក្រោមការដឹកនាំរបស់រដ្ឋាភិបាលដូចជាវិស័យកសិកម្មសេដ្ឋកិច្ចហេដ្ឋារចនាសម្ព័ន្ធនិងទេសចរជាពិសេសរក្សាបាននូវសុខសន្តិភាពស្ថិរភាពនិងការអភិវឌ្ឍសង្គមបានយ៉ាងល្អប្រសើរសមិទ្ធផលដ៏មានតម្លៃនេះបានទាក់ទាញការវិនិយោគដើម្បីចូលរួមបង្កើតការងារបង្កើនចំណូលការរក្សាកំណើនសេដ្ឋកិច្ចលំហូរទេសចរបង្កលក្ខណៈងាយស្រួលនៅក្នុងការនាំចេញកសិផលនិងផលិតផលផ្សេងៗហើយនឹងប្រែក្លាយទៅជាប្រទេសមានចំណូលមធ្យមកម្រិតខ្ពស់នាឆ្នាំ2030នៅក្នុងពិធីបុណ្យផ្កាសាមគ្គីនិងបញ្ចុះបឋមសាលាកសាងមហាកតខាងលើនោះអាដាមនិងសហការីបានជួយឧបត្ថម្ភថវិកាសរុបមានចំនួន $8,000សម្រាប់ធ្វើការទូទាត់ថ្លៃមហាកតនិងបានជូនប្រជាពលរដ្ឋដែលបានចូលរួមនៅក្នុងពិធីនោះម្នាក់ៗ10,000រៀលផងដែរ។